ដែលលោកគឺគេមានរូបសិវលឹងនេះណាជាតំណាងភេទប្រុសហើយវិវៈភេទប្រុសហើយខាងក្រោមជាកៅយូនីជាតំណាងអវយវៈភេទស្រីអញ្ចឹងការគ្រប់ប្រនបត្តិគេប្រើជាទឹកដងទឹកណាយកមកស្រោចពីលើឬក៏ទៅដោះគោខ្លះប្រើទឹកឃ្មុំអញ្ចឹងទឹកដែលហូរលើវត្ថុទាំងពីរនេះតំណាងភេទប្រុសនិងខាងស្រីគឺតំណាងជាទឹកជីវិតណាតំណាងទឹកស័ក្តិសិទ្ធិអញ្ចឹងណាបង្កើតជាជីវិតអញ្ចឹងទាក់ទងនឹងជំនឿនេះនៅក្នុងបណ្ដាប្រាសាទនេះគេជីកប្រាសាទគេជីកដងផ្ទាល់ខាងក្រោមនេះអញ្ចឹងនៅមិនឆ្ងាយពីនេះនៅខាងក្រោមគឺខាងនោះគឺមានដងដែលគេជីកចំណាំដើមមួយចុំណាំដើមមួយចុំព្រោះអីដងប្រេងនៅទិសខាងផ្សេងអាកន្លែងចលាក់ហ្នឹងនៅកន្លែងផ្សេងនេះទិសនេះមួយនៅខាងកើតមួយនៅខាងលិចដើមដើរទាំងអស់គ្នាណាចាតើទាំងអស់គ្នាមកអញ្ចឹងយើងដើរទៅខាងក្នុងប្រាសាទមួយចុំនៅប្រាសាទបាយ័នបងប្អូនមានលក្ខណៈចង្អៀតហើយសូមបញ្ជាក់ផងដែរថាសំណង់ប្រាសាទបាយ័ននឹងការគូសប្លង់សាងសង់ប្រាសាទនឹងមិនមែនម្ដងសម្រេចទេគឺមានការបន្ថែមចេញចូលប្លង់នឹងមានច្រើនដងរហូតដល់5 6ដងណាតាមឯកសារដែលជប៉ុនគាត់ទុកចងក្រងមកណាអញ្ចឹងឯកសារខ្ញុំមាននៅក្នុងកពុយយ៉ាងថាគាត់និយាយដឹងថាប្លង់នឹងគឺមិនមែនម្ដងចេញមកសម្រេចទេគឺគេធ្វើការប្រែប្រួលឬក៏បូកបន្ថែមអញ្ចឹងណាឥឡូវយើងមើលក្នុងនេះគឺប្រព័ន្ធទឹកណាប្រព័ន្ធមហោទឹកនេះមើលនេះមាននេះមានទឹកហូរខាងក្រៅយើងមានប្រព័ន្ធទឹកនោះនេះកន្លែងហូរទឹកចេញក្រៅហើយអ្នកវិទ្យាសាស្ត្រគេជឿថាទឹកភ្លៀងក៏មានជាតិអាស៊ីតដែរវាអាចបង្កឲ្យមានការខូចខាតដល់ប្រសាទបើមិនទៅទុកឲ្យវាដក់នៅយូរអូចា៎ហើយមួយទៀតប្រសាទបាក់បែកនេះយើងមានសត្វណារស់នៅសត្វពិសេសសត្វបាជីវអញ្ចឹងបាជីវមានលិមកសត្វបាជីវដែលស្រក់មកមានទឹកនោមបាជីវហើយបូកជាមួយនឹងទឹកភ្លៀងវាអាចឲ្យមានការសក្រិលវាមានប្រតិកម្មវាមានប្រតិកម្មនោះធ្វើឲ្យបាទប្រសាទនឹងទីគុណភាពថ្មនោះវាពុកផុយណាវាមានតាមស្នាមនេះបងប្អូនមើលតាមជាងមកតាមស្នាមក្រមនេះគឺមានតាមកម្ដៅមានការពុកផុយដោយសារប្រតិកម្មនឹងហើយមានប្រតិកម្មពីកម្ដៅថ្ងៃពីភ្លៀងពីកម្ដៅថ្ងៃពីខ្យល់យ៉ាងណាគេនេះជាជំនាញរបស់អ្នកជាសាស្ត្រយកឲ្យឃើញមានខែប្រសាទយើងដល់វាមានភ្លៀងធ្លាក់មកយើងមានដោះស្លែយ៉ាងណាបាទឥឡូវដល់ទៅនេះយើងមុនដល់សិវលឹងណាដល់សិវលឹងលឹងរបស់ព្រះសិវៈដែលគេគ្រប់បូជានោះអញ្ចឹងខ្ញុំចង់បង្ហាញចំណុចសំខាន់ដែលតាក់ទងរឿងនោះដែរកន្លែងនេះយើងនិយាយថាប្រាសាទបាយ័នហ្នឹងគឺជាប្រាសាទណាសំខាន់របស់ជ័យវរ្ម័នទី7ជាមហាក្សត្រដែលប្រតិបត្តិលើពុទ្ធសាសនាប៉ុន្តែកន្លែងនេះនៅអញ្ចឹងនេះខ្ញុំចង់បង្ហាញថាដល់ពេលដែលព្រះមហាក្សត្រក្រោយសោយរាជ្យគឺទ្រង់អត់បានប្រតិបត្តិឬគោរពជំនឿលើពុទ្ធសាសនាទេទ្រង់បានបដូរទៅខាងសាសនា Hindu អញ្ចឹងក្នុងនោះមានអាទិទេព3មានព្រះ Vishnu មានព្រះព្រហ្មហើយនឹងព្រះ Shiva អញ្ចឹងតេតោនឹងជំនឿនឹងណានៅពេលគេដូរសាសនាទៅជាសាសនា Hindu រូបចម្លាក់របស់ពុទ្ធសាសនានៅក្នុងប្រាសាទនឹងឬក៏ចម្លាក់ដែលឆ្លាក់ជាប់នៅអញ្ចឹងផ្សេងគឺត្រូវបានបំផ្លាញអញ្ចឹងណាអញ្ចឹងកន្លែងនេះនៅលើអញ្ចឹងគឺយើងឃើញមានស្នាមដែលគេដាប់បំផ្លាញពុទ្ធសាសនានេះកាលពីមុនគេទម្រង់ពុទ្ធសាសនាបែបពេនភ្នែនបែបសមាធិណាតែមកគេដូរចេញគ្រប់នឹងគេត្រូវឆ្លាក់បំផ្លាញហើយគេធ្វើជារូបផ្សេងៗទៀតតោងសាសនាឌូបូករួមទាំងសិវលឹងអញ្ចឹងបងប្អូននឹងឃើញសិវលឹងបន្តពីនេះហើយនៅតាមជាងបងប្អូនមើលកន្លែងនេះឃើញគេដូរដាក់មកជារូបអិស័យហ្នឹងណាអិស័យ
ដូរមកជារៀងអីស័យណានេះជាអីស័យរបស់សាសនាខាងសាសនាឌូមកណាអញ្ចឹងយើងធ្វើដំណើរតិចទៀតមកយើងទៅដល់កន្លែងហ្នឹងណាជាសេវលឹងណាសេវលឹងដែលបងប្អូនខាងសាសនាឌូក៏គោរពប្រតិបត្តិអញ្ចឹងខាងក្រោមនេះជារបស់ចង់គេថាមិនជារបស់ប្រទេសរបស់ប្រទេសគឺគេមានជំងឺបង្ហូរទឹកមកណាអញ្ចឹងអ្នកគ្រប់ប្រតិបត្តិជឿលើសាសនានឹងគឺវាច្រើនពីស្មៃមុនគេខ្លះគេប្រើរហូតដល់ដោះគោគេចាក់ស្រោចទៅលើមកអញ្ចឹងនិមិត្តសញ្ញាពីរនេះគេចង់និយាយថាជានិមិត្តសញ្ញាបង្កើតជីវិតបង្កើតលោកណាអញ្ចឹងសិវៈជាអតិទេពខាងតាមពិតទួនាទីបំផ្លាញលោកទេប៉ុន្តែការគ្រប់ប្រតិបត្តិត្រូវបានបដូរទៅជាការអតិទេពខាងបង្កើតលោកវិញអញ្ចឹងក្នុងនិមិត្តសញ្ញាការបង្កើតលោកគឺគេមានរូបសេវលឹងនេះណាជាតំណាងភេទប្រុសហើយវិវៈភេទប្រុសហើយខាងក្រោមជាកៅយូនីជាតំណាងអវិវៈភេទស្រីអញ្ចឹងការគ្រប់ប្រន្ធបានគេប្រើជាទឹកដងទឹកណាយកមកស្រោចពីលើឬក៏ទៅដោះគោខ្លះប្រើទឹកឃ្មុំអញ្ចឹងទឹកដែលហូរលើវត្ថុទាំងពីរនេះតំណាងភេទប្រុសខាងស្រីគឺតំណាងជាទឹកជីវិតណាតំណាងទឹកស័ក្តិសិទ្ធិអញ្ចឹងណាបង្កើតជាជីវិតអញ្ចឹងទាក់ទងនឹងជំនឿនេះនៅក្នុងបណ្ដាប្រាសាទនេះគេជីកប្រាសាទគេជីកដងផ្ទាល់ខាងក្រោមនេះអញ្ចឹងនៅមិនឆ្ងាយពីនេះនៅខាងក្រោមគឺខាងនោះគឺមានដងដែលគេជីកសម្រាប់បងប្អូនស្រីដែលកំពុងតែមានអាការៈដូចជាធ្លាក់សរមាស់ធំក្លិនស្បែកស្ងួតស្បែកស្អាតស្បែកមិនសូវស្រស់ថ្លាមួយវិញទៀតហ្នឹងដើមទ្រូងហ្នឹងគឺក្តៅរហូតហ៎បងប្អូនហើយរដូវក៏មកទៀងអញ្ចឹងបើសិននេះបងប្អូនមានអាការៈដូចនាងខ្ញុំរៀបរាប់ខាងលើបងប្អូនកំពុងតែមានអាការៈរោគស្ត្រីបងប្អូនបើនិយាយពីធ្លាក់សវិញគឺមាន2បងប្អូនមួយគឺធ្លាក់សរៀងថ្លាថ្លាមួយវិញទៀតគឺធ្លាក់សរៀងខាប់សំខាន់គឺធ្លាក់សខាប់ហ្នឹងហ្មងបងប្អូនគឺរមាស់ធំក្លិនបងប្អូនហើយមួយវិញដើម្បីយកទឹកយកមកប្រើប្រាស់ណាអញ្ចឹងទឹកនឹងដងនឹងគឺមិនមែនវាប៉ុនទឹកភ្លៀងទេគឺគេយកទឹកពីក្រោមដីមកណាជ្រៅជ្រៅអត់បងជ្រៅជ្រៅណាជ្រៅយ៉ាសំមើលែនមកអូទឹកពីដងនោះតែមានជំនឿចង់គេថាសម័យឥឡូវគេតោងនឹងពិធីកម្មផ្សេងៗនៅរាជវាំងសម្រាប់កម្មវិធីក្រុងរាជឬកម្មវិធីផឹកទឹកសម្បត្តិផ្សេងៗវាច្រើនគេយកទឹកកន្លែងនេះមានកន្លែងនេះមួយហើយនឹងក្នុងកន្លែងអញ្ចឹងយើងមើលនេះនេះនេះដងនេះបងប្អូនមើលនេះដងដងនេះជ្រៅចេះណានេះនេះដងក្នុងនេះដងនេះគេជីកចេះបងប្អូននេះមើលដងនេះជ្រៅនេះទៅក្រោមនេះណាមើលយ៉ាត់ធ្លាក់ទូសាប់វ៉ាវនោះជ្រៅក្រោមនេះយើងអត់មានខ្សែមានខ្សែអញ្ចឹងដងជ្រៅណាកន្លែងដងនេះណាបងប្អូនមើលនេះតែតោងជំនឿគឺដងនេះមានទឹកខូប្រាំងខូសាតែប្រាំងទឹករៀងតិចណាចាអូខេឥឡូវបានយើងទៅកន្លែងមួយទៀតណាចាទៅកន្លែងមួយទៀតទៅកន្លែងទៀតតោងកាប់ទៅបើសិនជាបងប្រុសបងស្រីកំពុងតែមានអាការៈដូចជាអាសាឈឺក្បាលវិលមុខស្វាំងភ្នែកអាសាផ្ដាសាយញឹកញាប់ក៏ដូចជាមានហៀសវល់ត្រូវក្តៅក៏ពិបាកត្រជាក់ខ្លាំងក៏ពិបាកអាសាកដាស់នេះគឺជាអាការៈអាឡែស៊ីច្រមុះនេះគឺជាដំណាក់កាលទី1បងប្អូនតែបើសិនជាបងប្អូនមិនទាន់ជាបាទេទុកយូរនឹងវិវត្តទៅជារឹសដងច្រមុះបងប្អូនរាល់គ្នាហើយថ្ងៃនេះដែរបើសិនជាបងប្អូនមានអាការៈដូចនេះខ្ញុំរៀបរាប់ខាងលើត្រឹមតែអាឡែស៊ីច្រមុះទេខ្ញុំចង់ណែនាំពីអសុបរានខ្មែរមួយដែលព្យាបាលដូចដែលខ្ញុំរៀបរាប់ខាងលើនេះគឺបងប្អូនប្រសាបាន3ថ្ងៃចាប់ដើមច្រមុះយើងស្ងួតមិនសូវជាកដាស់ញឹកញាប់ជាងមុនទេអាសាប្រាសាយអីហ្នឹងក៏បាត់ដែរបងប្អូនហើយមួយវិញទៀតបងប្អូនអាសាឈឺក្បាលញឹកញាប់សក់យើងក៏រៀងស្កិលស្បែកស្ងួតស្បែកស្អាតស្វាងភ្នែកមើលមិនសូវបានឆ្ងាយមើលទៅរៀងស្វាងស្វាងណាបងប្អូន
ប្រើមួយឈុតនេះគឺជាដាច់តែម្ដងបងប្អូនតែត្រូវតមរយៈពេល6ឆ្នាំផងបងប្អូនរបៀបប្រើការតមគឺនៅលើកញ្ចប់ហ្នឹងមានស្រេចបងប្អូនអរគ្នាហើយបើសិនជាបងប្អូនអាសាឈឺក្បាលខ្លាំងពេលដែលបងប្អូនខលមកជឿឆ្នាំបងប្អូនប្រាប់ខាងបងប្អូនបន្ថែមតិចទៀតមកនឹងមានឆ្នាំជំនួយឲ្យបំបត្តិឈឺក្បាលហ្នឹងផ្សេងពីហ្នឹងទៀតបងប្អូនអាចដាំលាយចូលជាមួយនឹងឆ្នាំឬដូងច្មោះឬក៏អាឡាក់ស៊ីច្មោះនេះបានបងប្អូនហេតុអីបានខ្ញុំនិយាយពីរអញ្ចឹងដោយសារតែដំណាក់កាលទី1គឺត្រឹមតែអាឡាក់ស៊ីច្មោះទេបងប្អូនតែបើយើងទុកយូរនឹងវិវត្តខ្លាយទៅជាឬដូងច្មោះបងប្អូនអញ្ចឹងបើសិនជាបងប្អូនបានជឿឆ្នាំហ្នឹងទៅកុំបារម្ភអីដោយសារតែឆ្នាំនេះអត់មានជាតិចប់ជារវិញឬក៏ប៉ះពាល់អ្វីផ្សេងទាំងអស់បងប្អូនអត់មានប៉ះពាល់រំរងនោមទេគឺឈ្ងុយឈ្ងុយដោយតែអញ្ចឹងហើយឆ្នាំខ្មែរយើងសុំសុំជាដាច់អត់មានប៉ះពាល់អីផ្សេងទេបងប្អូនឆ្ងាញ់តែម្ដងបងប្អូនអរគ្នាឆ្ងាញ់តែម្ដងបងប្អូនអរគ្នាអញ្ចឹងជាចុងក្រោយនឹងខ្ញុំសូមអរគុណបងប្អូនអរគ្នាដែលកំពុងតែមើលវីដេអូមួយនេះជម្រាបលាបងប្អូនអរគ្នា